ចឹងបើយើងនិយាយពីសីលញាណមិញយើងសួរថាដូចម្ដេចទៅហៅសីលញាណធ្វើដូចម្ដេចដើម្បីឲ្យមនុស្សយើងមានសីលញាណអញ្ចឹងយើងឲ្យនិយមន័យវាសិនណានិយមន័យសីលញាណហ្នឹងគឺមានន័យថាការដឹងថាអំពើណាមួយខុសឬក៏ត្រូវនៅក្នុងអំពើសកម្មភាពដែលយើងប្រព្រឹត្តហ្នឹងបើយើងធ្វើម៉េចដើម្បីឲ្យមនុស្សមានសីលញាណគឺមានន័យថាធ្វើម៉េចដើម្បីឲ្យមនុស្សដឹងថាអាហ្នឹងខុសអាហ្នឹងត្រូវដូចតែគ្នាយើងបានឆ្លើយមកអញ្ចឹងគឺទីមួយគឺត្រូវរៀនគាត់ថាអំពើណាខុសឬក៏ត្រូវហេតុអីបានខុសឧទាហរណ៍ថាយើងនិយាយថាតាក់ទងនឹងសីលធម៌ឧទាហរណ៍ណាសម្រាប់មនុស្សឬក៏សម្រាប់សត្វហេតុអីបានយើងថាសម្រាប់ខុសបើនៅយើងប្រៀបធៀបវាទៅជាមួយនឹងសីល5របស់ពុទ្ធសាសនាក៏វាខុសតាក់ទងទៅនឹងសិទ្ធិមនុស្សក៏វាខុសតាក់ទងនឹងផ្លូវច្បាប់ក៏វាខុសហើយបើសិនយើងប្រៀបធៀបទៅលើទៅជាមួយនឹងខ្លួនឯងណាតែយើងគ្រប់គ្នានឹងចង់ឲ្យគេសម្លាប់យើងឯងគឺអត់ទេអញ្ចឹងហើយបានជាយើងត្រូវបង្រៀនមនុស្សឲ្យស្គាល់ថាអ្វីនឹងខុសអ្វីនឹងត្រូវនៅក្នុងសកម្មភាពដែលខ្លួនឯងបានធ្វើនេះបាទត្រូវបរិញ្ញាមនុស្សបាទជារួមគឺត្រូវបណ្ដុះបណ្ដាលត្រូវអប់រំមនុស្សថាអាហ្នឹងវាជាអំពើមិនល្អហ្នឹងដើម្បីឲ្យមនុស្សមានសីលញាណគឺយើងត្រូវតែកើតចេញអំពីការអប់រំហ្នឹងឯងបាទអប់រំពីអ្វីដែលខុសអ្វីដែលត្រូវហ្នឹងឯងហើយឲ្យបុគ្គលហ្នឹងគឺគាត់ចេះធ្វើការប្រៀបធៀបឧបមារវាងខ្លួនឯងជាមួយនឹងអ្នកដទៃអញ្ចឹងដូចគ្រូឧទាហរណ៍ថាម៉េចអញ្ចឹងយើងចង់ឲ្យគេសម្លាប់យើងមែនបាទយើងចង់បាត់បង់ទ្រព្យសម្បត្តិចង់ឲ្យគេលួចទ្រព្យសម្បត្តិយើងមែនអត់ទេតែយើងចង់ឲ្យគេបៀតបៀនប្រពន្ធកូនយើងឬក៏មិនអ្នកដែលយើងស្រឡាញ់ទេអត់ទេអាហ្នឹងអញ្ចឹងហើយបានជាយើងត្រូវបានជាយើងមិនត្រូវប្រព្រឹត្តធ្វើនៅអំពើទាំងអស់ហ្នឹងចំពោះអ្នកដទៃអញ្ចឹងណាបាទ។